ស <Ges> ្វ <believers> uh, ាគមន៍មកកាន់ដំណឹងអន្តរជាតិ Update Today ក so Nathan... musician... oh Juan... <tried 행> ្រសួងការបរទេសរុស្ស៊ីបានជូតដំណឹងថាកងកម្លាំងរុស្ស៊ីបានទុបតុលនឹងការវាយបកពីសំណាក់អ៊ុយក្រែនជាប់នៅក្នុងតំបន់ខឺសិននៃភ ieck ខាងកើតប្រទេសដោយធ្វើឲ្យអ៊ុយក្រែនបាត់បង់កងកម្លាំងតិ히នយ៉ាងច្រើនបើតាមការជូតដំណឹងពីប្រព្បដដដែលខាងលើបានឲ្យដឹងថាគណៈដែលតំបន់ខឺសិនត្រូវបានការវាយជប់ហើយនោះកងកម្លាំងអ៊ុយក្រែននៅភ ieck ខាងកើតនៅតំបន់ដូនិកក៏កំពុងតែត្រូវបានវាយប្រហារផងដែរអ្នកនាំពាក្យរបស់ប្រធានក្រសួងការបរទេសរុស្ស៊ីលោក Igor បានមានប្រសាសន៍ថា กองกําลังยูเครนបានព្យាយាមទម្លុះរបាំងរណាំងការពាររបស់រុស្ស៊ីនៅក្នុងតំបន់មេដេមៀនឈ្មោះថា গো ซារានិងតំបន់យ៉ាទីនៃតំបន់កើសិនដោយបញ្ជូនក្រុមប្រយុទ្ធ3ក្រុមរួមជាមួយនឹងក្រុមរົດក្រោះ1ក្រុមផងដែរលោកអ៊ីហ្គោបានបន្តថាកងកម្លាំងរុស្ស៊ីបានតอกស៊ូប្រយុទ្ធហើយទប់ទល់នឹងការវាយបកជួបនាំឲ្យសត្រូវបាត់បង់កងកម្លាំងជាច្រើនដោយឡែកខាងភាគីអ៊ុយក្រែននៅនោះវិញការិយាល័យប្រធានាធិបតីរបស់លោកសាលែនស្គីបានរៀបការថា กองกำลังរបស់រដ្ឋាភិបាលទីក្រុងมอสគូបានប្លន់ក្របជាបន្តបន្ទាប់មកកាន់ភូមិស្រុកជាមុខនៅ phía ខាងកាលប្រទេសអ្នកនាំពាក្យกองយោធាអ៊ុយក្រែនបានបញ្បន្ថែមថារុស្ស៊ីក៏កំពុងតែចាប់ផ្តើមជំលះខ្លួនជិញពីតំបន់កើសិនទៅក្រីមៀផងដែរគណៈกองកម្លាំងអ៊ុយក្រែនបានបើកការវាយប្រហារប្រមាណ20ដងនៅប៉ុន្មានថ្ងៃចុងក្រោយនេះ គូជំរាបជូនថានៅខណៈនេះខេតនេភៀកខាងកើតនៃដំបន់ដូណេកលុកហាននិងខេតយុទ្ធសាសខឺសិនកំពុងតែផ្ទុះការប្រយុទ្ធគ្នាយ៉ាងក្តៅគគុកស្របពេលដែលរុស្ស៊ីបានប្រកាសកាត់យកដំបន់ទាំង3ខန်းលើដោយគ្មានការអိုက်គភាពពីរដ្ឋថាវិបាលអ៊ុយក្រែន ភ្នាក់ងារសម្បីកុមាររបស់អង្គការសហប្រជាជាតិបានរាយការណ៍នៅព្រឹកថ្ងៃនេះថាសង្គ្រាមឈ្លានពាននៅអ៊ុយក្រែនដែលចាប់ផ្ដើមឡើងដោយរុស្ស៊ីបានរញច្រានកុមារជាង4លាននាក់ឲ្យធ្លាក់ចូលរណ្ដៅនៃភាពក្រីក្រនៅក្នុងតំបន់អារ៉ាប់ខាងកើតនិងអាស៊ីកណ្ដាលនៅក្នុងបົດសង្ខេបការពិព្រឹតថ្ងៃដដែលនេះភ្នាក់ងារ UNICEF បានលើកឡើងថាកុមារតូចៗកំពុងតែរងទុក្ខលំបាកយ៉ាងខ្លាំងបំផុតដោយសារតែវិបត្តិសេដ្ឋកិច្ចបណ្ដាលមកពីសង្គ្រាមអ៊ុយក្រែននឹងរុស្ស៊ីភ្នាក់ងារបានបន្តថា សង្គ្រាមធ្វើឲ្យអតិផរណាហក់ឡើងខ្ពស់នាំឲ្យអត្រាកូប៉ាធ្លាក់ចុះនៅក្នុងភ ieck រៃក្រកើនឡើងរហូតដល់19%បន្ថែមទៀតបើធៀបទៅនឹងឆ្នាំ2021ហើយជាលទ្ធផលចំនួនស្របនៃកូប៉ារកគ្រោះហក់ឡើងរហូតដល់ជាង4លានអ្នកនេះបើយោងតាមការសិក្សារបស់ UNISE នៅតាមបណ្ដាប្រទេសចំនួន22ដែលមានសេដ្ឋកិច្ចកំព្រាទាបយ៉ាងណាក៏ដោយគេសិក្សាឃើញថាកុមារនៅក្នុងប្រទេសរុស្ស៊ីនិងអ៊ុយក្រែនរងផលប៉ះពាល់ធ្ងន់ធ្ងរជាងគេដោយសារតែសង្គ្រាមបង្កជាឈាមជាងរយៈពេលឆ្នាំមកនេះបើតាមរបាយការណ៍ទទួលបានពីយូនីសេហ្វបានបកស្រាយថារុស្ស៊ីមានកํานានកុមារដែលជួបបញ្ហាជីវភាពមានការកើនឡើងស្ទើរតែ3ពី4នៃចំនួនកុមារសរុបទូទាំងប្រទេសក្រៅពីនេះទួលេខបានបញ្ជាក់ដែរថាមានកុមារប្រមាណជា2.8លាននាក់នៅ ពីកំពុងរស់នៅក្រោមបន្ទាត់ក្រីក្រៗ ចំណែកអ៊ុយក្រែនវិញគឺជាប្រទេសលេខរៀងទី2ដែលមានកុមាររងគ្រោះច្រើនជាងគេដោយតួលេខពីយូនីសេបានបង្ហាប់ឲ្យដឹងថានៅពេលនេះមានចំនួនកុមារដែលកំពុងតែរស់នៅក្នុងជីវភាពលំបាកជាងកន្លះលានអ្នកឯណោះដើម្បីដោះស្រាយបញ្ហាទាំងនេះឲ្យបានតាន់ពេលវេលានោះអង្គការ UN បានអំពាវនាវឲ្យសហគមន៍អន្តរជាតិចូលរួមដោះស្រាយដោយរួមដៃគ្នារៃអង្គការថាវិការដើម្បីជួយផ្គត់ផ្គង់ជីវភាពកុមារដ៏កំសត់ទាំងនោះក៏ដូចជារួមគ្នាគាំពៀដល់កុមារនិងគ្រួសារងាយ រងគ្រោះផងដែរផលរដ្ឋរាប់ម៉ឺននាក់នៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងបាននឹងហែកបួនធ្វើបាតកម្មបដធមួយគណៈពួកគេបានសម្ដែងការខឹងសម្បារជាមរដ្ឋាភិបាលជុំវិញការត្រាំត្រែងក្នុងការដោះស្រាយវិបត្តិអន្តរជាតិនៅក្នុងស្រុកតាមការបច្ច័យសារព័ត៌មានរយទើបានឲ្យដឹងថាបាតកម្មដធុំនោះត្រូវបានប៉រដ្ឋបារាំងនៅក្នុងទីក្រុងប៉ារីសរៀបចំធ្វើឡើងដើម្បីប្រឆាំងនឹងការលាងថ្លៃទំនិញក៏ដូចជាការខ្វះខាតប្រេងសាំងក្នុងការប្រាស្រ័យផងដែរ បាតកម្មនេះទៀតសោតត្រូវបានរៀបចំឡើងដោយក្រមនយោបាយបពប្រជាងក្នុងស្រុកដែលដឹកនាំដោយគណៈបកបារាំងមិនចុះញោមលោកសងលោកមេឡង់ឆុននៅក្នុងព្រឹត្តិការណ៍បាតកម្មដ៏ក្រាកទីក្រុងប៉ារីសនេះលោកមេឡង់ឆុនបានមានប្រសាសន៍ថាយើងនឹងឆ្លងកាត់សប្តាហ៍មួយដ៏តាំងតែងដោយគម្ររបានឃើញបំផត់គណៈ គ្រប់យ៉ាងកំពុងតែដំណើរការដែលយើងនឹងចាប់ផ្ដើមជាមួយនឹងក្បួននឹងហេតុនេះតែម្ដងដោយការប្រមូលផ្ដុំនេះចាត់ទុកថាគឺជាជោគជ័យដទៃមួយស្រាប់ទៅហើយក្រៅពីការតវ៉ាចំពោះវិបត្តិអតិផរណានោះអ្នកតវ៉ាក៏បានដាក់សម្ពាធលើរដ្ឋាភិបាលដឹកនាំដោយលោកម៉ារណែលម៉ាក្រុងបន្ថែមទៀត ជុំវិញបញ្ហាបម្រើបំរួលអាកាសធាតុសូមរំលឹកថាបើតាមសម្ដីក្រមអ្នករៀបចំឲ្យមានបាតកម្មដល់ធំនេះគេទទួលដំណឹងថាមានមនុស្សជាង140000នាក់បានចុះចូលរួមបាតកម្មក្នុងទីក្រុងប៉ារីសនៃប្រទេសបារាំងប៉ុន្តែខាងភ្នាក់ងារប៉ារីសបានបដិសេធឲ្យបានរាយការណ៍ថាក្រមអ្នកតវ៉ាមានគ្នាយ៉ាងច្រើន30000នាក់តែប៉ុណ្ណោះសូមអគុណសម្រាប់ការតាមដានដំណឹង On Drajeet Update Today